ឆ្ងល់ទេហារ៉េបានជាសិតមន់រងាវវីដេអូនេះស្ថិតនៅក្នុង playlist ឆ្ងល់ទេយើងអាចនិយាយបានថាសិតមន់បានដើរតួយ៉ាងសំខាន់ក្នុងការកំណត់ពេលវេលាក្រោកពីដំណេករបស់មនុស្សវាជានាឡិការោដ៏ទៀងទាត់ដោយមិនប្រើប្រាស់ថាមពលថ្មតើមន់រងាវព្រោះតែវាចង់ដាស់មនុស្សឬតើហេតុអីបានជាវាអាចកំណត់ពេលវេលាបានយើងនឹងមកស្វែងយល់នៅចំណងមួយនេះទាំងអស់គ្នាតាមការសិក្សារបស់លោកតាកាស៊ីនិងជីឈូយ៉ាស៊ីនៅឆ្នាំ2013បានរកឃើញថាសត្វមាន់គោកមានប្រព័ន្ធមួយដែលវាដើរតួជានាឡិកាកំណត់ចង្វាក់រងាវប្រព័ន្ធនាឡិកានោះអាចកំណត់ឲ្យមាន់រងាវរៀងរាល់ 23.8 ម៉ោងម្ដងក្នុងមួយថ្ងៃមាន24ម៉ោងអញ្ចឹងបានន័យថាសត្វមាន់នឹងរងាវយ៉ាងហោចណាស់ម្ដងក្នុងមួយថ្ងៃហើយវាអាចចំពេលថ្ងៃត្រង់ឬពាក់កណ្ដាលយប់ហើយប្រព័ន្ធនោះក៏បានជួយឲ្យមាន់កំណត់បានថាព្រះអាទិត្យជិតរះហើយតែបើសិនជាមានមាន់ណាដែលប្រព័ន្ធនេះដើរលឿនឬយឺតនោះពួកវានឹងរងាវពីព្រឹកព្រលឹមលឿនដូចគ្នាហើយផលមួយទៀតនោះគឺនៅពេលដែលវាឃើញពន្លឺឬភ្លើងឡានមកលើវាក៏អាចធ្វើឲ្យសត្វមាន់រងាវបានផងដែរមូលហេតុផ្សេងបន្ថែមពីនេះដែលយើងមិនអាចគិតដល់នោះគឺសត្វមាន់បានដើរតួយ៉ាងសំខាន់ជាអ្នកបង្ការអាសន្នឬផ្ដល់ដំណឹងស្ដៀងនឹងសត្វឆ្កែដែរនៅពេលដែលមាននរណាមកឬមានអ្វីមួយមិនធម្មតាកើតឡើងនៅមានមូលហេតុសំខាន់មួយទៀតផងដែរមាន់រងាវព្រោះចង់បង្ហាញពីអំណាចឬធម្មពលរបស់ខ្លួនទៅកាន់គូសត្រូវឬមាន់ដទៃបើសិនជាអ្នកទាំងគ្នាដឹងបន្ថែមអំពីបញ្ហានេះអ្នកទាំងគ្នាអាចធ្វើការខមមិនថាក្រោមបានអរគុណសម្រាប់ការទស្សនាហើយយើងនឹងឆ្លងបន្តទៀតនៅវីដេអូក្រោយបាយបាយ